ហើយមុខរបួសនេះបើតាមការបញ្ជាក់ពីក្រុមគ្រូពេទ្យបានប្រាប់មកខ្ញុំបាទសមនធិគឺឥឡូវនេះក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យ72ក្រុងបាត់ដំបងនេះបានធ្វើការព្យាបាលរបួសគាត់បាន 80% ហើយខ្ញុំពិតជាសប្បាយចិត្តមែនទែននៅពេលដែលបានជួបបងប្រុសបានហៅខ្ញុំថា idol ហើយគាត់ពិតជាសប្បាយចិត្តមែនទែននៅពេលដែលឃើញវត្តមានរបស់ខ្ញុំមកដល់ហើយនឹងសួរសុខទុក្ខរបស់គាត់ផងដែរក្នុងនោះខ្ញុំបាទសមនធិក៏បាននាំយកនៅថវិការបស់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដែលមានលោកអុកញ៉ាទេវិចិត្រលោកគ្រូនួនអកលោកអុកញ៉ាលីសុភ័ក្ររួមជាមួយនឹងថវិការបស់ភោជនីយដ្ឋានតៃស៊ីងហើយនឹងថវិការបស់សប្បុរសជនយើងផ្សេងផ្សេងទៀតដែលបានផ្ញើតាមរយៈក្រុមការងារ TV Facebook យើងខ្ញុំដែលខ្ញុំសូមអភ័យទោសផងដែលអានឈ្មោះអ្នកទាំងអស់គ្នាមិនអស់ប៉ុន្តែទោះជាយ៉ាងណាខ្ញុំនឹងសរសេរឈ្មោះរបស់អ្នកទាំងអស់គ្នានៅក្នុង caption នៃការ live នេះផងដែរឥឡូវនេះយើងក៏លេខទៅមើលបងប្រុសបន្តិចទៅដើម្បីឲ្យប្រិមិត្តបានទស្សនាអំពីទិដ្ឋភាពនៃក្រុមគ្រូពេទ្យដែលគាត់កំពុងតែធ្វើការលាងនៅមុខរបួសដើម្បីប្រិមិត្តបានទស្សនានេះក្រុមគ្រូពេទ្យកំពុងតែធ្វើការលាងនៅមុខរបួសរបស់គាត់ហើយបាទលាងនៅមុខរបួសរបស់គាត់ឥឡូវនេះមុខរបួសរបស់គាត់គឺបានជាប្រហែលជាសះស្បើយប្រហែលជា 80% ហើយអ្នកទាំងអស់គ្នាហើយឥឡូវនេះយើងមិនរំខានការងារក្រុមគ្រូពេទ្យដែលគាត់កំពុងតែធ្វើការលាងមុខរបួសទេខ្ញុំបាទសវណ្ណធីដើម្បីនាំអារម្មណ៍អ្នកទាំងអស់គ្នាបានជ្រាបច្បាស់យើងទៅជួបជាមួយនឹងភរិយារបស់បងប្រុសផ្ទាល់តែម្ដងដើម្បីឲ្យអ្នកទាំងអស់គ្នាបានដឹងអំពីរឿងរ៉ាវខាងលើហ្នឹងបាទបាទបាទជំរាបសួរអ៊ំស្រីបាទដើម្បីនេះគឺជាភរិយារបស់លោកពូខុតសំណាងបាទគាត់សំណាងដែលមានអាយុ53ឆ្នាំហើយគាត់មុខរបរគឺជាអ្នករត់តាក់ស៊ីហើយមានស្រុកកំណើតនៅក្រុងតាខ្មៅនេះបើតាមប្រភពព័ត៌មានពីប្រពន្ធក៏ដូចជាសាច់ញាតិរបស់គាត់បានប្រាប់ខ្ញុំថានៅមុនពេលកើតហេតុហ្នឹងគឺលោកពូខុតសំណាងហ្នឹងគាត់បានរត់ឡានតាក់ស៊ីទៅក៏ប្រទះជាមួយនឹងករណីឆេះរថយន្តមួយកន្លែងនៅក្នុងក្រុងតាខ្មៅឃើញដូចនោះលោកពូខុតសំណាងគាត់ក៏បានយកអាយុជីវិតខ្លួនឯងទៅជួយសង្គ្រោះអាយុជីវិតក្មេងស្រីម្នាក់ដែលគាត់បានទៅឃើញរថយន្តនឹងកំពុងតែមានភ្លើងឆាបឆេះប៉ុន្តែវាមិនឆេះខ្លាំងទេប៉ុន្តែនៅពេលដែលលោកពូខុតសំណាងគាត់បានទាញក្មេងស្រីខាងលើនឹងចេញពីក្នុងរថយន្តគាត់ក៏បោះក្មេងស្រីនឹងទៅខាងក្រៅឆ្ងាយបានបន្តិចនៅពេលនោះភ្នក់ភ្លើងរួមជាមួយនឹងភ្លើងក៏បានឆាបឆេះខ្លាំងធ្វើឲ្យលោកពូខុតសំណាងបានរលាកពេញផ្ទៃខ្លួនប្រាណតែម្ដងលោកគ្រូពេទ្យបានបញ្ជាក់ប្រាប់ខ្ញុំថាដំណាក់កាលនៃមុខរបួសរបស់លោកពូខុតសំណាងគឺមាន3ដំណាក់កាលទី1រលាកនៅលើផ្ទៃមុខទី2រលាកខ្លួនទី3គឺរលាកទៅដល់ខាងក្រោមតែម្ដងប្រិមត្តបានមាននៅខាងខាងក្រោមរបស់គាត់មើលគឺមកកណាត់ខាងក្រោមនោះគឺរលាកទាំងអស់ហើយមុខរបួសរបស់គាត់គឺធ្ងន់ធ្ងរខ្លាំងជាងគេគឺនៅផ្ទៃដៃប្រិមត្តបានក្រុមគ្រូពេទ្យក៏ថាផ្ទៃដៃរបស់គាត់គឺបាតដៃរបស់គាត់គឺរងរបួសធ្ងន់ខ្លាំងមែនទែនតែម្ដងបាទឥឡូវនេះដើម្បីឲ្យប្រិមត្តទាំងអស់បានជឿច្បាស់យើងជួបជាមួយនឹងភរិយារបស់គាត់ទាំងអស់នេះជំរាបសួរបងប្អូនគ្រប់គ្នាទាំងអស់ដែលបានមកធ្វើការសម្ភារដល់ប្តីខ្ញុំនាងខ្ញុំនេះដែលគាត់បានរងគ្រោះនៅតាខ្មៅគាត់មីងជាជំនាញដំបូងខ្ញុំចង់ឲ្យអ្នកមីងជួយប្រាប់ឈ្មោះមកបន្តិចអ្នកមីងមានឈ្មោះអីដែរអ្នកមីងខ្ញុំឈ្មោះហៅកំហេបប្តីឈ្មោះខុតសំណាងអ្នកមីងឆ្នាំនេះអាយុប៉ុន្មានខ្ញុំ48ឆ្នាំប្តីខ្ញុំ53ឆ្នាំអ្នកមីងអាចជួយបញ្ជាក់បន្តិចបានទេស្រុកកំណើតអ្នកមីងខ្ញុំស្រុកភូមិកំពង់សំបូរឃុំសំរោងក្នុងស្រុកឯកភ្នំ
ប៉ុន្តែមកនៅបាត់ដំបងនេះចាចានៅឯភ្នំនៅឯភ្នំនៅបាត់ដំបងជាមួយចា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 បាទហើយអ្នកមីងអាចជួយនិយាយអំពីដើមតោងបន្តិចដំណើរដើមតោងបន្តិចបានតើដំណើរដើមតោងដំបងមូលហេតុអីបានប្តីអ្នកមីងគាត់បានទៅជួយសង្គ្រោះអាយុជីវិតក្មេងស្រីរហូតតែផ្ទុះរថយន្តនឹងរលាកខ្លួនឯងអ្នកមីងអាចនិយាយបន្តិចបានទេតើរឿងហេតុហ្នឹងកើតឡើងតាំងពីថ្ងៃណាមកដែរអ្នកមីងចាគាត់បានចេញទៅបាត់ដំបងចេញពីបាត់ដំបងព្រឹកម៉ោង4ព្រឹកចេញពីបាត់ដំបងទៅដឹកភ្ញៀវថ្ងៃណាដែរចាថ្ងៃទី12ថ្ងៃខែ4បាទចាខែ4គាត់ចិត្តមួយខែហើយចាចិត្តមួយខែហើយគាត់បានចេញទៅធ្វើដំណើរទៅដល់តាខ្មៅគាត់ក៏ចូលហាងបាយចូលហាងបាយចតរថយន្តគាត់ទៅក៏គាត់ចូលទៅកំងមហោបបានមួយមុខហើយស្រាប់តែគាត់ឮសូរសំឡេងផ្ទុះគាត់ស្មានតែផ្ទុះកង់ឡានរបស់គាត់គាត់ក៏បានចាញ់មកមើលដល់ពេលអញ្ចឹងទៅក៏មិនមែនជាកង់ឡានរបស់គាត់ទេមានរថយន្តមួយគ្រឿងផ្ទុះពីមុខឡានគាត់ទៅគាត់ក៏គាត់មានប្រាក់ថាឡានមកអីអ្នកនេះគាត់ថា Highlander 407 2ឡានទាំងអស់ផ្ទុះតគ្នាហ្នឹងឡានហ្នឹងចាផ្ទុះលើកទី1ប្តីខ្ញុំក៏រត់ចាញ់មកមើលទៅឡានហ្នឹងផ្ទុះហ្គាសទៅប្តីខ្ញុំក៏ឃើញថាផ្ទុះខ្លាំងប្តីខ្ញុំរត់ចាញ់មកមើលទៅក៏មានក្មេងរត់មកពីមុខគាត់ហ្នឹងគាត់ក៏ចាប់ក្មេងហ្នឹងបោះចាញ់ពីមុខគាត់ស្រាប់តែគាត់ងាកមកវិញភ្លើងហ្នឹងឆាប់លើគាត់ឆេះពេញខ្លួនទាំងអស់ស្រែកឲ្យបងប្អូនជួយទាំងអស់គ្រប់គ្នាគេដេញតាមថតឲ្យបងប្អូនគ្រប់ជួយពលត់គាត់ផងមួយរំពេចហ្នឹងក៏គាត់បាសបងប្អូនអ្នកលក់ទឹកកកហ្នឹងក៏គេហៅបានជួយទៅចាក់ទឹកគាត់បានលួតភ្លើងហ្នឹងហើយគាត់រត់ទៅបើកឡានខ្ញុំចាគាត់រត់គេចទៅបើកឡានរបស់គាត់ថយបាន30ម៉ែត្រព្រោះអីឡានវាឆាបឈួលទៅដល់ចិត្តឡានខ្ញុំគាត់ភ័យពេកគាត់រត់ទៅបើកឡានហើយគាត់ចោះមកឲ្យគេជួយវិញខ្លួនគាត់ឆេះអស់ហើយឲ្យគេជួយបងប្អូនគ្រប់គ្នាក៏បានជួយគាត់ចូលពេទ្យតាខ្មៅទៅចូលពេទ្យតាខ្មៅហ្នឹងក៏គាត់ថាបានត្រឹមតែចាក់ទឹកសរោមអត់មានស្អីគ្រប់គ្រាន់ក៏មានឡានពេទ្យគេយក300ដឹកគាត់មកពេទ្យកាលម៉ែតចាមកដល់កាលម៉ែតនឹងឯងដែលអ្នកជួលឡានប្តីខ្ញុំទៅពីអ្នកពិបត្តិដបងនឹងម៉ៅទៅពីនេះទៅដាក់អីវ៉ាន់ទៅចាបានគាត់នឹងឯងមកតនីផ្តិតមេដៃបានឲ្យប្តីខ្ញុំចូលវេះកាត់រោគដែលឆេះពេញខ្លួនប្តីរបស់ខ្ញុំនឹងទៅគាត់ក៏ជួលឡានគេនៅតាមផ្លូវតាខ្មៅនឹងមកដល់ទីពេទ្យកាលម៉ែតនឹងអស់300ដុល្លារចំនួនដែលគេជូនមកហ្នឹងគ្មានលុយទេតែគាត់មាន500ដុល្លារស្រែកឲ្យបងប្អូនគ្រប់គ្នាហុចទៅនេះហុចទៅនោះឲ្យគេទិញអាប្រដាប់បាញ់ឲ្យគាត់ត្រជាក់ខ្លួនក៏ប៉ុន្តែបានតែ5នេះទេ5ដបទេដែលបាញ់ហ្នឹងមិនដឹងថាលុយហ្នឹងទៅណាអស់ទេអ្នកមីងឲ្យជួយត្រជាក់បន្តិចមើលនៅពេលដែលប្តីអ្នកមីងបានប្រាប់ខ្ញុំថាអ្នកមីងបាននិយាយមួយខ្ញុំមិញថាភាពព្រៀបដូចជាក្នុងខ្សែភាពយន្តអញ្ចឹងនៅពេលនោះគាត់បានចូលទៅជួយសង្គ្រោះអាយុជីវិតក្មេងនឹងជួយសង្គ្រោះក្មេងប្រមាណអ្នកដែរនៅពេលនោះមួយក្មេងចាចាឃើញឆេះឡានហ្នឹងគាត់បានជួយតែម្នាក់ទេតែនៅក្មេងប្តីខ្ញុំហ្នឹងគាត់អត់មានកូនស្រីទេគាត់មានតែកូនប្រុសរួចទៅគាត់ស្រឡាញ់កូនស្រីគាត់ងាកមកគាត់ឃើញក្មេងស្រីហ្នឹងមកនៅក្នុងឡានហ្នឹងពេលឆេះហ្នឹងមានក្មេងស្រីតែម្នាក់ទេក្មេងស្រីហ្នឹងមានអត់មែនទេអត់មែនទេមិនមែនក្មេងស្រីនៅក្នុងឡានទេគឺក្មេងហ្នឹងនៅខាងក្រៅឡានតែកំពុងផ្ទុះហ្នឹងឯងចាចាមិនមែននៅក្នុងឡានទេចានៅខាងក្រៅទេតែនៅជិតឡានដែលផ្ទុះហ្នឹងចាប្តីខ្ញុំគាត់បានទៅជិតហ្នឹងគាត់ក៏ចាប់ក្មេងហ្នឹងបោះចេញទៅ
បោះចាចាក៏វត្តចាក៏វត្តចាញ់ពីគាត់ទៅចាខ្លួនគាត់ភ្លើងនឹងឆាបគាត់មកដល់បដោយគាត់ជឿមានន័យថាគាត់គ្រាន់តែឃើញក្មេងនឹងគាត់ដឹងថាឡានតិចទៀតវានឹងផ្ទុះហើយបើសិនជាក្មេងនឹងនៅឈរនៅកន្លែងកើតហេតុហ្នឹងទេប្រហែលជាមិនមានអាយុជីវិតរស់រៀនមានជីវិតទេអញ្ចឹងនៅពេលនេះគាត់ក៏ចូលទៅចាប់ក្មេងស្រីហ្នឹងហើយបោះចាញ់ពីកន្លែងកើតហេតុទៅគាត់ក៏រលាកខ្លួនឯងចាគាត់ក៏ឆេះខ្លួនឯងទូខ្លួនឯងនឹងឆេះសិតតែភ្លើងថាធំណាស់ភ្លើងនឹងកិច្ចមិនរួចទេធំណាស់គាត់ក្រាបយ៉ាងណាគាត់យ៉ាងណាក៏គាត់កិច្ចមិនរួចដែរនៅពេលនឹងចាពេលដែលគាត់ជួយសង្គ្រោះគ្នារួចនៅពេលដែលអារម្មណ៍ទី8គាត់សង្ឃឹមថាខ្លួនឯងអាចមានជីវិតទេចាគាត់ថាគ្មានសង្ឃឹមទេពីព្រោះគាត់រលាក់ដោយគាត់ស្លាប់មិនដឹងខ្លួនផងតែមកទៅដល់មន្ទីរពេទ្យកាកាលម៉ែតនឹងគាត់រលាក់គាត់មិនដឹងខ្លួនទេខ្ញុំភ័យរន្ធត់ណាស់ស្រាប់តែម៉ោង2ថ្ងៃអ្នកជួលឡានប្តីរបស់ខ្ញុំទេប្រាប់ខ្ញុំថាប្តីចាឯងមានគ្រោះថ្នាក់ហើយត្រូវឡើងមកពេទ្យកាលម៉ែតជាបន្ទាន់ខ្ញុំភ័យណាស់មានលុយបន្តិចបន្តួចចាំខ្ចីបងប្អូនតាមក្រោយទៀតដែលទៅជាប់ខ្លួនងាកមកមកដល់អត់មានឡានជិះទៀតពីព្រោះថ្ងៃទី12បងប្អូននឹងឡានអស់ហើយនៅខេត្តបាត់ដំបងចាញ់អស់ចៃដនអីប្អូនខ្ញុំតែងការនឹងថ្ងៃទី12ចិត្តចូលឆ្នាំក៏បានគ្នាត្នេក៏បានជូនខ្ញុំនឹងឡើងមកមន្ទីរពេទ្យនឹងបន្តបន្ទាប់មកក៏ប៉ុន្តែបើកមិនបានលឿនទេដោយសារតាឡាននឹងវាស្ទះពេកតោះមក9យប់បានទៅដល់មន្ទីរពេទ្យកាលម៉ែតនឹងនៅពេលដែលឃើញស្ថានភាពប្តីដំបងអ្នកមីស្គាល់ប្តីទេដំបងអូខ្ញុំតក់ស្លុតណាស់ទៅដល់ឃើញប្តីខ្ញុំខ្មៅអូនទាំងអស់គេដាក់ដេក3នាក់មិនទំគ្នានឹងខ្ញុំតក់ស្លុតខ្ញុំមើលប្តីខ្ញុំអត់ស្គាល់ប្តីខ្ញុំខ្មៅដូចលេបប្រេងកតេអញ្ចឹងឯងខ្ញុំមើលអត់ស្គាល់គាត់ទេខ្ញុំតក់ស្លុតណាស់ខ្ញុំគ្មានសង្ឃឹមទេខ្ញុំទន់អស់ហើយអ្វីគឺខ្ញុំគ្មាននឹកស្មានថាប្តីខ្ញុំបានមកជួបខ្ញុំដល់ថ្ងៃនេះទេខ្ញុំមិននឹកស្មានដល់ទេតែអាយុជីវិតភាពល្អរបស់គាត់អត់អាចទៅណាចោលខ្ញុំបានទេគាត់ត្រូវតែតស៊ូបងប្អូនគ្រប់គ្នាឲ្យកម្លាំងចិត្តគាត់ដល់ថ្ងៃនេះគឺគាត់រស់ដោយសារបងប្អូនគ្រប់គ្នានឹងឯងតែភាពល្អរបស់គាត់ព្យាយាមទោះបីយ៉ាងណាក៏ដោយគឺគាត់ព្យាយាមធ្វើតែអំពើល្អគាត់មិនដែលធ្វើអំពើអ្វីដែលចំពោះគ្រូខ្ញុំក៏ដោយក៏មិនដែលឲ្យខ្ញុំពិបាកចិត្តដែរបងប្អូនទាំងអស់គ្នាមើលសាច់ឈាមរបស់ខ្ញុំទៅគាត់ចិញ្ចឹមខ្ញុំល្អប្រពន្ធណាទោះបីយ៉ាងណាក៏ដោយមហោចណៃទៅណាក៏ដោយមានបខំយប់ឡើងគាត់ទិញយកមកគាត់ស្រែកហៅកូនប្រពន្ធឲ្យមកញ៉ាំទាំងយប់គាត់មិនឲ្យទោះបីគាត់រស់បានប្រមាណក៏ដោយគាត់ត្រូវមើលចិញ្ចឹមបីបាច់កូនឲ្យបានរៀនសូត្រចេះដឹងមិនឲ្យល្ងងដូចគាត់ចា៎ខ្ញុំមានកូន2ចិញ្ចឹមកូនបងស្រីខ្ញុំមួយតាំងបើកដោះគោមួយទៀតទាំងអស់3កូនប្រុសនៅបន្ទប់ក្នុងគ្រួសាររបស់ខ្ញុំទាំងអស់3កូនខ្ញុំ3បាទអ្នកមីងនៅពេលដែលឃើញប្តីដូចនៅលើក្រែដែលមានគ្រឿងឆាបឆេះអ្នកមីងទទួលដំណឹងដំបូងនឹងអ្នកមីងទទួលដំណឹងយ៉ាងម៉េចដែរអ្នកមីងអូខ្ញុំរន្ធត់ណាស់ខ្ញុំគេប្រាប់ថាប្តីអ្នកមីងយ៉ាងម៉េចគេប្រាប់មីងឬក៏ចាថាគេប្រាប់ថាប្តីខ្ញុំគ្រោះថ្នាក់ដោយភ្លើងឆេះពេញខ្លួនហើយខ្ញុំភ្លើងងះឆេះពេញខ្លួនហើយខ្ញុំភ័យស្តក់ស្លុតណាស់ដល់ពេលខ្ញុំទៅដល់ជួបប្តីខ្ញុំទៅបានអ្នកដែលជិះជាមួយបានគេនិយាយរឿងប្រាប់ថាប្តីខ្ញុំដោយសារជួយក្មេងបានគាត់គ្រោះថ្នាក់ហើយអ្នកជិះ2អ្នកដែលម៉ៅឡានខ្ញុំទៅហ្នឹងគេចូលកតុបទឹកអស់លីងចៃដនអីប្តីខ្ញុំគាត់ចាញ់មកហាក់ទៅកំងមហូបហើយគាត់ចាញ់មកក្រៅលឺសូរសលេងផ្ទុះស្មានតែផ្ទុះកង់ឡានខ្លួនឯងរួចទៅបែរទៅជាឃើញកូនក្មេងហ្នឹងដើរនៅនឹងចំកំប៉ុងឡានហ្នឹងផ្ទុះដើរនៅអន្ទឹមហ្នឹងប្តីខ្ញុំហក់ផ្លែតមកចាប់ក្មេងហ្នឹងបោះផ្លោងចាញ់ទៅចាញ់ទៅភ្លើងហ្នឹងក៏ដេញឆាបប្តីខ្ញុំជាប់នឹងបដោយទៅចាចាងាកទៅបោះចាញ់មក
ភ្លើងនឹងឆេះចំខ្លួនប្តីខ្ញុំនឹងបដោយងាយអត់ងាកទៅណាក៏មិនរួចដែរអ្នកមីងទៅប្តីអ្នកមីងសម្រាប់នៅទីពេទ្យទៅប្រហែលថ្ងៃបានគាត់ដឹងខ្លួនដែរអ្នកមីងចាដែលខ្ញុំទៅដល់រយៈពេលម៉ោង9ហ្នឹងគាត់ដឹងខ្លួនមួយផ្លែតដឹងខ្លួនថាឯងមកដល់ហើយចាខ្ញុំមកដល់ហើយឯងទៅគាត់ស្លាប់ទៅតទៀតស្លាប់ទៅតទួយរហូតដល់ព្រឹកឡើងបានគាត់ដឹងខ្លួនថាប្រពន្ធបានមកដល់ហើយគាត់សប្បាយចិត្តថាគាត់ពេលនេះទោះបីយ៉ាងណាគាត់មិនអាចកោចិត្តទៀតទេគាត់បានប្រពន្ធបានទៅដល់ហើយបងប្អូនទៅដល់ហើយក៏គាត់បានព្យាបាលបន្តបន្ទាប់កាលទៅរួចទៅខ្ញុំក៏អស់សង្ឃឹមសួរដុកទ័រថាលោកដុកទ័រមកទៅប្តីខ្ញុំមានសង្ឃឹមអត់លោកដុកទ័រឆ្លើយថាក្នុងការតាមដានគាត់កវីក្បាលគាត់ថាក្នុង100បើថាសភាពបែបហ្នឹងអត់ដែលមានសេះសល់ទេខ្ញុំអស់សង្ឃឹមណាស់ក្នុងខ្ញុំធ្វើចាចាក្នុងខ្លួនខ្ញុំទៅពីនេះមានលុយ500ដុល្លារដែលខ្ញុំសំបានຕົកហើយខ្ញុំឲ្យទៅប្តីខ្ញុំនៅព្រឹកវេលាម៉ោង4មុនពេលដែលប្តីខ្ញុំចាញ់ពីខ្ញុំហ្នឹង500ដុល្លារនៅជាប់ខ្លួនគាត់នៅខ្ញុំ500ដុល្លារខ្ញុំទៅរួចទៅបានខ្ញុំខ្វះលុយបន្តបន្ទាប់ខ្ញុំឲ្យខ្ញុំទេឲ្យបងប្អូនខ្ចីគ្រប់គ្នាគ្រប់គ្នារហូតប្រដៅរហូតខ្ញុំព្យាបាលគាត់បានកន្លះខែខ្ញុំក៏អស់ថវិកានឹងលុយនឹងអស់លលីងហើយបងប្អូនទាំងអស់គ្នាគេថាអត់ហើយយើងអត់មានអីឲ្យទៅទៀតទេរួចទៅខ្ញុំក៏សម្រេចចិត្តឲ្យណាមួយប្តីខ្ញុំគាត់បងប្អូនគ្រប់គ្នាក៏សម្រេចចិត្តថាយោរបស់យោប្តីខ្ញុំមកពេទ្យពោពីមកពីព្រោះបងប្អូននៅបាត់ដបងទាំងអស់នៅឯនោះមានតែពីអ្នកប្តីប្រពន្ធហើយចៃដន់អីថ្ងៃហ្នឹងជាថ្ងៃដែលពួកអ្នកសែងប្តីខ្ញុំយកទៅលេងហ្នឹងគាត់បានល្អិលជើងធ្លាក់ប្តីខ្ញុំទៅនឹងការោហ្នឹងប្តីខ្ញុំស្រែកឡើងពងសំនាងរបស់គាត់ហើយគាត់ធ្លាក់ទៅលើការោខុសផុតនឹងកម្មចដើកាច់បន្តិចកុំអីពីរជាន់ហ្នឹងទៅក្រោមទៀតមិនដឹងជាប្តីខ្ញុំហ្នឹងមានសភាពយ៉ាងណាទៅទៀតបើគាត់ទៅងើបពីសន្លប់អញ្ចឹងគាត់មិនទាន់ដឹងខ្លួនផងសែងគាត់ធ្លាក់ទៅទៀតអញ្ចឹងរាល់ថ្ងៃនេះគាត់នៅឈឺនៅឡើយទេដែលអត់ទៅលើគាត់នឹងចង្កេះគាត់នៅស្រែកឈឺនៅជាប់នៅឡើយទេរួចទៅបងប្អូនទាំងអស់គ្នាមិត្តភ័ក្តិនឹងគ្រូអីទាំងអស់សរាចិត្តថាឲ្យយកគាត់មកពេទ្យពោពីនេះមកទោះបីអត់មានលុយថ្លៃឡានពេទ្យនឹងក៏ដោយក៏ដោះស្រាយជួយគ្នាបន្តិចបន្តួចដើម្បីឲ្យមកដល់ពេទ្យពោពីនេះឯងគាត់ជួយរៀបចំឲ្យកន្លែងកតុបកេងអីគ្រប់មុខទាំងអស់ពឹងលើបងប្អូនគាត់ជួយបងប្អូនមកជួយមានទឹកដោះគោទៅមានលុយ20,000ក្តី10,000ក្តីមកជួយខ្ញុំរាល់ថ្ងៃគ្រប់កន្លែងអ្នកនេះអ្នកនោះអ្នកនោះតាមសាធារបងប្អូនដែលទឹកចិត្តដែលគាត់ធ្លាប់អានរាប់អានប្តីខ្ញុំស្រឡាញ់ប្តីខ្ញុំដែលគាត់ជាមនុស្សអស្ចារ្យម្នាក់ស្រឡាញ់ណាស់ញាតិមិត្តជិតខាងគាត់ទោះបីយ៉ាងណាក៏ដោយគាត់សុខចិត្តស្លាប់ខ្លួនគាត់មិនឲ្យស្លាប់ទេគេឈ្មោះរបស់គាត់អញ្ចឹងគាត់ល្អណាស់មកជាតិនេះបានខ្ញុំបានប្តីពិតជាអស្ចារ្យណាស់អ្នកមីងរហូតមកដល់ពេលនេះតើក្រុមគ្រួសាររបស់បងអូនស្រីដែលគាត់ជួយសង្គ្រោះនឹងមានបានមកអើតគាត់ឬក៏សមសួរសុខទុក្ខគាត់ខ្លះទេចាគ្រួសារក្មេងស្រីនឹងខ្ញុំកាលពីនៅកាលម៉ែពេកមិនដឹងថាអ្នកណាមួយជួយក្មេងនឹងក៏មិនដឹងតាមតែប្តីខ្ញុំនិយាយពីព្រោះកើតហេតុនឹងគឺថាប្រជាជនទាំងអស់គ្នារត់រត់យករួចរួចខ្លួនទាំងអស់គ្នាគ្មានអ្នកណាជួយអ្នកណាអញ្ចឹងហ្មងបាទចាមានតែប្តីអ្នកមីមានតែប្តីខ្ញុំមួយចាហ៊ានលះបង់ជួយក្មេងស្រីនឹងចាប្តីខ្ញុំទេសាចិត្តណាស់គាត់ពិបាកណាស់ក្នុងខ្លួនស្រែកទៅហៅឲ្យគេជួយគ្រប់គ្នាមានអ៊ីនធឺណិតគេមកអូន
ខ្ញុំនឹងបើកឡានតរោក្មេងស្រីនឹងទៀតហើយនឹងចង់ជួបឪពុកម្ដាយក្មេងស្រីហ្នឹងមិនដឹងនៅពេលមួនៅពេលហ្នឹងព្រោះអីគាត់មិនដឹងថាម្ដាយក្មេងស្រីហ្នឹងដឹងដំណឹងហ្នឹងឬអត់ទេហើយក្មេងស្រីហ្នឹងមិនដឹងថាបាននិយាយប្រាប់ម្ដាយឬអត់ទេនៅពេលហ្នឹងបានជាបាត់ដំណឹងឈឹងខ្ញុំទៅគាត់គាត់ចង់មកឲ្យមកដើម្បីជួបដើម្បីដឹងថាក្មេងហ្នឹងសុខភាពដែរចាចាចាចង់ដឹងថាក្មេងហ្នឹងសុខភាពឬអត់តែគាត់ជួយបានសុខភាពហើយអត់អីទេឬអត់គាត់បានចង់ដឹងនិយាយប្រាប់ថាអញ្ចឹងឯងពេលដែលគាត់ជេរទៅចាពេលគាត់ជេរទៅគាត់បើកឡានទៅសួររោក្មេងហ្នឹងហើយចានៅតែខ្មៅហ្នឹងឯងគាត់ថាគាត់នឹងទៅរោបាទបាទចាតែបើបាច់ឲ្យលោកពូទៅរោឲ្យម្ដាយឪពុកគាត់មករោវិញបាទគួរតែមកប្អូនស្រីក៏គួរតែប្រាប់ឪពុកម្ដាយទៅដើម្បីឲ្យមកជួយថ្លៃអំណរគុណដល់បាច់ជាស្អីទេជាតដោះគោមកយួរក៏ដោយជាអ្វីក៏ដោយជាទឹកចិត្តរបស់ប្អូនហើយនឹងក្រុមគ្រួសាររបស់ប្អូនគួរតែមកសួរសុខទុក្ខឲ្យនឹងផ្ដល់ជាកម្លាំងចិត្តឲ្យគាត់ខំប្រឹងពាក់លីជីវិតដើម្បីមកជួយអាយុជីវិតប្អូនស្អីផ្ទាល់ហើយកំរររបានណាមនុស្សដូចលោកពូឥឡូវនេះប្រិមិត្តយើងសូមចូលទៅខាងក្នុងបន្តិចដោយសារតែអ៊ីនធឺណិតក្តៅតិចយើងនៅខាងក្រៅនេះអសសាយហើយបានគេជួយបងប្រុសនេះគឺជាគុណតម្លៃមួយដែលអ្នកគ្រូបានជួយសង្គ្រោះអាយុជីវិតគាត់បើមិនជាមិនមានអ្នកគ្រូជួយព្យាបាលរបួសហើយជួយបរោះទេប្រហែលជាបងប្អូនសពរស់ជួយយើងក៏គាត់អត់ដឹងដែរអ្នកគ្រូអាចជួយបញ្ជាក់អារម្មណ៍តពងបន្តិចបាននេះនៅពេលដែលឃើញជំហានតពងចាតពងលើចូលប្រជុំចូលប្រជុំទៅគ្រូពេទ្យគាត់និយាយខាងថ្ងៃនេះលៀងរបួសបងប្រុសដែលឆេះភ្លើងរសាការផ្ទុះគេជួយគេណាទៅពេលគាត់តែលើអញ្ចឹងមានថាចិត្តនឹងអាណិតណាស់តែអាណិតអត់ដល់ថាដល់ពេលក្រោយមកលឺថាគាត់មានគ្រោះថ្នាក់ដោយសារជួយក្មេងអញ្ចឹងគាត់ជាមនុស្សដ៏អស្ចារ្យហ៊ានលះបង់ជីវិតដើម្បីជួយក្មេងម្នាក់អញ្ចឹងទៅក៏មានការអាណិតអសូរអាណិតគាត់ជាពុនពេកមិនដឹងធ្វើម៉េចទេក៏បាននឹងឲ្យបោះ Facebook ដើម្បីឲ្យសប្បុរសជនក្នុងក្រៅប្រទេសជួយគាត់អាណិតគាត់ព្រោះមិនមានអ្នកណាដែលមានព្រមវិហារចាព្រមវិហារធម៌ចិត្តបន់ជួយសង្គ្រោះគេតែជីវិតដោយមិនគិតអាយុជីវិតខ្លួនឯងអញ្ចឹងមិនងាយទេអញ្ចឹងដោយសារហេតុផលនឹងឯងបានបងផុស Facebook ដើម្បីរកជំនួយជួយគាត់ពួកគាត់ល្អណាអូនណាហ្នឹងហើយហ្នឹងហើយដែលកត្រាអារម្មណ៍ថាឲ្យជួយគាត់ពួកគាត់ល្អណាសឹងតាម1000នាក់មិនមានមួយផងអញ្ចឹងបានថាគាត់ជាមនុស្សជាអស្ចារ្យសម្រាប់ដូចវីរៈបរោះដូចអូនថាអញ្ចឹងណាចាអ្នកគ្រូក៏ជាវីរៈបរោះដែរក៏ជាវីរៈនារីដែរអ្នកគ្រូបានជួយសង្គ្រោះអាយុជីវិតមនុស្សច្រើនណាហើយមិនដែរតើអូនត្អែមិនតិចទេហើយខ្ញុំអរគុណណាស់នៅក្រមសីលធម៌របស់អ្នកគ្រូពេទ្យនៅមន្ទីរពេទ្យ72ហើយខ្ញុំពិតជាមានមោទនភាពមែនទែននៅពេលដែលមកដល់មន្ទីរពេទ្យ72ទាំងលោកគ្រូពេទ្យទាំងអ្នកគ្រូពេទ្យគឺគាត់បានផ្ដល់នៅស្នាមញញឹមនិងក្តីស្រឡាញ់មិនថាអ្នកជំងឺមិនថារូបខ្ញុំផ្ទាល់ទេគឺគាត់បានផ្ដល់ក្តីស្រឡាញ់ណាអរគុណអ្នកគ្រូឥឡូវនេះស្ថានភាពរបស់បងប្រុសរហូតមកដល់ពេលនេះប្រហែលជាចាំសួរលោកគ្រូតើចាំសួរលោកគ្រូអ្នកគ្រូបាទអរគុណច្រើនអ្នកគ្រូចាអរគុណចា